ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Redmi 13C មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់កោដៃហើយសម្រាប់ការជាប់កោដៃរបស់វាគឺច្បាស់ណាស់ពុកម៉ែបងប្អូនពេលដែលវាជាប់កោដៃ Google Account ក៏វាជាប់ដែរតោះឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាវីដេអូធ្វើទាំងអស់គ្នាហើយសម្រាប់វីដេអូធ្វើរបស់យើងគឺយើងមានកម្មវិធីសម្រាប់ដោះណាពុកម៉ែបងប្អូនគឺកម្មវិធី Unlock Tool សម្រាប់ធ្វើការដោះវាហ្នឹងតោះឥឡូវយើងទៅធ្វើទាំងអស់គ្នាដំបូងយើងចូលមីនេះមកហើយបន្ទាប់មកគឺយើងវាយ13នេះ 13C ហ្នឹងពុកម៉ែបងប្អូន 13C ពុកម៉ែបងប្អូនត្រូវកត់កន្លែងនេះណាត្រូវយកកន្លែងហ្នឹងណាយកកន្លែងហ្នឹងហើយពុកម៉ែបងប្អូនយក Factory Reset ពុកម៉ែបងប្អូនយក Factory Reset នេះមកបន្ទាប់មកពុកម៉ែបងប្អូនធ្វើការ connect USB ពុកម៉ែបងប្អូន connect USB ហើយទូរស័ព្ទពុកម៉ែបងប្អូនមិនបាច់ចុចអីពុកម៉ែបងប្អូនគ្រាន់តែធ្វើការបិទទូរស័ព្ទហ្នឹងមកពុកម៉ែបងប្អូនធ្វើការបិទទូរស័ព្ទមកចាំតិចណាចុច2ហ្នឹងពុកម៉ែបងប្អូនធ្វើការបិទមកពេលដែលពុកម៉ែបងប្អូនធ្វើការបិទកម្មវិធី Unlock Tool នេះគឺវាធ្វើការចាប់ទូរស័ព្ទហ្នឹងធ្វើខ្លួនឯងណាយើងអត់បាច់ចុច Volume Power Volume បោក Volume ដូរអីទេនេះពុកម៉ែបងប្អូនអញ្ចឹងទូរស័ព្ទនេះបាន format កោដៃដាច់ហើយពុកម៉ែបងប្អូនក៏ប៉ុន្តែនៅក្នុងហ្នឹងaccount Google គឺអត់ទាន់បានផ្ដាច់ទេអញ្ចឹងពេលដែលបើកមកគឺជាប់ Google account ហើយអញ្ចឹងពុកម៉ែបងប្អូនយកតែ Iras SLP មួយទៀតមកហើយទូរស័ព្ទពុកម៉ែបងប្អូនធ្វើការចុច Volume ទាំង3ហ្នឹងដើម្បីឲ្យវារលត់ណាពុកម៉ែបងប្អូននេះពេលដែលវារលត់អញ្ចឹងពេលដែលវាចាប់ផ្ដើមបើកមកវិញគឺកម្មវិធី Unlock Tool ធ្វើការ Iras SLP ម្ដងទៀតពុកម៉ែបងប្អូនណាតែឥឡូវយើងរងចាំមើលតើវាធ្វើកើតអត់ណាតែប៉ុណ្ណេះគឺខ្ញុំជឿថាបាន SLP អូខេណាឥឡូវយើងរងចាំទាំងអស់គ្នាហ្នឹងហើយបងម៉ែបងប្អូនមកឥឡូវយើងទៅធ្វើការ activate វាតើវាដាច់ Google account មែនអត់យើងនិចមកបងម៉ែបងប្អូនតមកគឺយើងនិចទៀតនេះយើងរំលងបានបងម៉ែបងយើងរំលងមកកន្លែង Wi-Fi នេះបើសិនជាករណីវាជាប់ Google account ណាបងម៉ែបងប្អូនគឺកន្លែងហ្នឹងគឺយើងរំលងអត់បានទេណាតែបើសិនជាកន្លែងហ្នឹងរំលងបានគឺ Google account ហ្នឹងត្រូវបានដោះហើយហ្នឹងហើយបងម៉ែបងប្អូនសម្រាប់ទូរស័ព្ទ Redmi 13C នេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនការ remove កោដៃនិងការដោះ Google account វាអញ្ចឹងជាចុងក្រោយកុំភ្លេចជួយចុច Subscribe វីដេអូមួយផង Follow page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា